ព្រះសូរិយារះទុនទេងចាំងចុងដងលៃដែលមានវិជោមកបន្ទុនយល់យាលទៅមកអ្នកផងទាំងឡាយដើរហូរហែចុះឡើងពីពេញនិយាយនួននឹងម៉ែភ័យស្លៀកពាក់យ៉ាងស្អាតបាតនាំនាងវិធីវីដែលមានសាច់ស្លាំងហើយដណ្ដប់ក្រមាដើរលុយទឹកឆ្លងស្ទឹងទៅផ្សារស្ទឹងសង្កែនៅរដូវប្រាំងតែងរីងស្រកស្ទើរអស់នៅសល់តែខ្សែទឹកតូចតូចតាមប្រឡោះកូនកោះដាច់ដុះឡើងក្នុងព្រៃទឹកដោយសារក្រុងបាត់ដំបងមិនសូវសម្បូរដោយស្ពាននិងដោយសារទឹករាក់ពេករកប្រើទូកមិនកើតមហាជនតែងនាំគ្នាលាត់សម្ពុតលុយឆ្លងកាត់ពីត្រើយម្ខាងទៅត្រើយម្ខាងទៀតគ្រានោះមានឈ្នួលម្នាក់លីវលីស្បែកមួយធំនៅលើស្វាឆ្វេងនិងយួរកូនវលីតូចមួយនៅដៃស្ដាំដើរតាមក្រោយស្ត្រីទាំង3ប្រាណនាងវិធីវីខំប្រឹងទប់ខ្លួនកុំឲ្យដួលដោយកម្លាំងទឹកហូរច្រានដំណើរនាងថេងធូងត្រេតត្រោតមិនដូចជាជនដែលលួចទឹកជាមួយនាងដែលមានអាយុច្រើនជាងនាងនោះឡើយមុខសេចស្លាំងនិងដំណើរបែបនេះជាហេតុចង្អល់ឲ្យឃើញថានាងមានសុខភាពមិនមាំទាំទេការបើបានដល់ផ្សារវិលហើយយីនួនគាត់តម្រង់ទៅចំណតឡានទៅសម្រៀបលោកបានតថ្លៃរួចគាត់ក៏បង្គាប់ឲ្យកូនគាត់និងម៉ែផៃឡើងជិះរថយន្តលោកបានតថ្លៃរួចគាត់ក៏បង្គាប់ឲ្យកូនគាត់និងម៉ែផៃឡើងជិះរថយន្តនោះលោកគាត់ប្រាប់ឲ្យគូលីឡាម្នាក់លើកវ៉ាលីទាំងពីររៀបដាក់ទៅលើដំបូលរថយន្តឲ្យបានស្រួលបួលឲ្យគាត់រួចទើបគាត់ដើរទៅរកទិញម្ហូបចំណីយកទៅទុកអាស្រ័យតាមផ្លូវគាត់ទិញនំប៉័ងបាន2ហើយខំជ្រៀតញែកបំណងទៅទិញសាច់ក្រកចំហុយទៀតស្រាប់តែលឺមាត់គេស្រែកសួរជីចែតាណោះអញ្ជើញទៅណាមកណាបានជាទិញអីវ៉ាន់យ៉ាងនេះជីនួនគាត់ងើបមើលឡើងឃើញនាងធូគាត់ក៏ញញឹមឆ្លើយថាចានាងខ្ញុំជូនកូនខ្ញុំទៅសិមរៀបបើយ៉ាងនេះចាំឲ្យគេបើកឡានទៅខ្ញុំជូនទៅកុំជីឡានឈ្នួលធ្វើអ្វីវាពិបាកណាស់អរណាស់ហើយនាងខ្ញុំទិញកន្លែងស្រេចទៅហើយកុំឲ្យនាងព្រួយមានកាតអីចែឡានខ្ញុំទំនេរសោះពនជាទៅលេងជាមួយគ្នាទៅតើចិត្តយីនួនចង់ទទួលអាការៈគួសមនៃដំឡងគាត់ពន់ពេកតែគាត់ខ្លាចទាស់ចិត្តកូនគាត់គាត់ក៏នៅស្ងៀមមិនតបហើយលោកដៃទៅរើសសាច់ក្រឲ្យចិនថ្លឹងចំនួនកន្លះនៀលឯនាងធូនៅឈរចាំមើលលុះឃើញយីនួនទិញរួចហើយក៏ចៅរៅសួរថែមទៀតឯណាក្មួយចែវានៅចាំឯឡានឯនោះបើអញ្ចឹងខ្ញុំចង់ទៅជួបមួយផ្លែតថាហើយស្ត្រីទាំងពីរនាក់ក៏នាំគ្នាដើរតម្រង់ទៅឡានឈ្នួលយីក្មួយឯងទៅលេងសៀមរាបឯងនាងវិធីវីដែលផ្នែករវល់សម្លឹងផ្លឹកទៅឆ្ងាយលោះឮសម្ដីនេះហើយក៏ភ្ញាក់ខ្លួនព្រឹតនាងងាកមុខមកមើលនាងធូភ្នាក់នាងដែលពីមុនស្លាំងសដូចទេឯកក៏ប្រែជាក្រហមទុំព្រាមដោយសេចក្តីក្តៅក្រហាយតាំងតែពីនាងដឹងខ្លួនថាម្ដាយនាងលើកឲ្យទៅជាកូនប្រសានាងធូកាលណាមកនាងចេះតែទូមនិញដំណេកមិនបានបាយទឹកអ្វីក៏ឡើងជាក្រហាត់ឥតឲ្យជារស់នាងដែលមិនហ៊ាននឹកខឹងនឹងមេដាក៏បង្វល់សក្តិក្រោយនេះដាក់ទៅលើគ្រួសារដែលប្រាថ្នាចង់បាននាងជាកូនប្រសាវិញជីនួនឃើញកូនគាត់ចេះមុខសពូនហើយស្គមថយកម្លាំងទៅដូច្នោះក៏គិតឃើញថាគួរនាំកូនគាត់ទៅលេងរំហើយចិត្តដ
ដោយយល់ថាការទេសនាបុរាណដ្ឋានទាំងពួងដែលស្ថិតនៅក្នុងខេត្តសៀមរាបនឹងអាចនាំឲ្យកូនគាត់រីករាយសប្បាយមានសាច់ឈាមឡើងវិញនិងអាចរៀបការឲ្យទាន់ខែពិសាខាងមុខនាងវិធវីដែលឆ្វែងយល់គំនិតកំបាំងម្ដាយខ្លួនក៏រឹតតែខ្លួនខ្នាញ់តែមិនចេញស្ដីអ្វីឡើយលើសលឺសំដីនាងធោមកប្រឡំសួរទៀតសេចក្តីក្រោតពីរោទទាំងប្រមាទក៏ដើរដុះពុះពោឡើងពេញទាំងទ្រូងតែដោយនាងជាអ្នកមានពូជពងនាងក៏ខំទប់សង្កត់ហើយឆ្លើយតបដោយសំឡេងនៅញ័របន្តិចម៉ែខ្ញុំគាត់នាំខ្ញុំទៅលេងអង្គរជីក្មួយឯងកើតអ្វីនឹងក៏ស្គាល់ម្លេះមកកំជីឡាននេះចាំជីឡានមីងវិញមីងព្រះឲ្យទៅយកមួយរំពេចបានហើយអរគុណណាស់ហើយមីងកុំឲ្យមីងមានព្រួយឡើយម្យ៉ាងចិត្តខ្លួនខ្ញុំនេះมันមានរោគអ្វីទេនាងធោរៀបនឹងហាមាត់ឆ្លើយទៅហើយប៉ុន្តែជួនជាពេលមានមនោគតិមួយចម្លែកហាមកប៉ះសតិគាត់គាត់ក៏ឈប់នៅស្ងៀមទៅវិញមួយសន្ទុះក្រោយមកនាងធោក៏លាដំណើរអ្នកទាំងពីរហើយក៏ដើរចេញទៅឡានរត់លឿនរត់លឿនកាត់វាលស្រែដែលកំច្រាំងជាប់នឹងដីនាងវិធីវីដែលមានម្ដាយនាងនឹងម៉ែផៃអង្គុយអមសងខាងនាងខំគួយគុណរុក្ខជាតិជួភ្នំនិងទេសភាពទាំងពួងដែលកំដៅព្រះអាទិត្យរដូវប្រាំងកំតិចជាផំធូលីមើលយូរទៅនាងរយភ្នែកនាងក៏ដាក់មុខសញ្ជឹងសញ្ជប់ខ្យល់ល្បួនរត់បក់បោកសក់នាងយករវិចរវិចអាគូសង្សារថ្លើមប្រមាត់កម្មវ័យមកកាត់ឲ្យប្រត់ខ្ចាយថ្ងៃនេះទៅបាយចេញឆ្ងាយអោស្ដាយសែនស្ដាយស្ដាយខ្លួនក្មេងម៉ែអើយមានសិលនៅពេញខ្លួនម្ដេចឲ្យកូនស្ងួនសោកសង្រេងម្ដេចហ៊ាននឹងម្ដេចកូនពីគូព្រេងពងវែងនេះព្រោះតែក្តីលោភពាក្យកាបដែលនាងបានអានឃើញក្នុងសិភើមួយក៏នៅថតជាប់ក្នុងសតិនាងលុះនាងត្រូវរងទុក្ខប្រកបគ្នានឹងលក្ខណៈនៃពាក្យនេះទំនុកខ្លួនក៏រយជុះចេញមកដោយឯកឯងតាំងពីនាងដឹងខ្លួនថាម្ដាយលើកនាងឲ្យទៅចៅណៃសូនកាលណាមកទឹកមុខនាងក៏ចេះតែក្រៀមក្រំអបរស្មីបុប្ផាទាំងពួងដែលរីស្គូសជាជាលំអធម្មជាតិបើត្រូវកំដៅព្រះទឹកឬមានមលុបអវ័យមកគ្របដណ្ដប់តែនឹងស្រពន់រុះរយចោលត្របករាយទៅលើពោសធាយ៉ាងណាមិញនារីដែលមានរូបឆោមលោមពួរដែលជាលំអនៃមនុស្សធម៌តែកាលណាមានអាការៈអកុសលមកបៀតបៀនក៏សឹងតែធ្លាក់ទៅក្នុងសភាវៈចម្រៃនោះដូច្នោះដែរនាងវិធវីគិតដល់ពាក្យដែលបានសន្យាគិតដល់សេចក្តីស្នេហារបស់នាងគិតដល់រឿងរ៉ាវសិភៅប្រឡំលោកដែលនាងបានអានខ្លះក្នុងអក្សរសាស្ត្រសៀមគិតដល់បន្ទឿនដែលនាងធ្លាប់ដឹងចិត្តដឹងថ្លើមគិតមកមីសពគ្រប់ទៅគិតមកមីសពគ្រប់ទៅនាងសល់សែនចំបែងក្នុងចិត្តនាងយល់ម្ដងថាត្រូវជំរាបម្ដាយនាងពីការមិនចូលចិត្តនឹងនាងធូព្រោះថាស្ត្រីនេះជាអ្នកវេកំពស់ដោយអាងប្រសម្បត្តិនិងពីដំណើរស្អប់ឈ្មោះណៃសោតដែលជាកំឡោះប្រហើនស្រវឹងដោយធូនធានមិនមានចិត្តមេត្តាករុណាដល់អ្នកតូចទៀតឡើយនាងគិតពន្យល់ម្ដាយនាងថាឈ្មោះណៃសោតចង់បាននាងជាភរិយានេះដោយប្រាថ្នាត្រេកនិងលំអរូបនាងប៉ុណ្ណោះតែបើកាលណានៅភពប្រសពគ្នាយូរទៅនាងនឹងមានកូនចៅឯរូបរាងក៏អន់ទ្រុបទ្រោមទៅដែរឈ្មោះនេះក៏នឹងលះបង់ចោលនាងហើយនាងនឹងលុះនៅក្នុងសក្តិតោកយ៉ាពំខានតាមអ្នកផងគេនិយាយថាណៃសោតនេះម
បានធ្វើឲ្យនារីម្នាក់មានគោរួចហើយឈ្មោះណៃសតនេះក៏បងប្រាក់កាសបន្តិចបន្តួចចោលស្ត្រីនោះមានទំនួលដូចគេបរិភោគគុយទាវឬកាហ្វេហើយចេញប្រាក់ឲ្យទៅអ្នកលក់យ៉ាងនោះឯងតែនឹងហាមាត់ជំរាបបណ្ដាលតាមច្បាប់នេះមិនរួចដោយសារនាងជាយុវតីមួយសុគតសុពមធ្លាប់បន្លយកិរិយាមារយាទតាមលំអាននៃទំនៀមបុរាណចាស់ទុំជានិច្ចនាងមានសក្តីអៀនខ្មាស់ច្រើនមិនហ៊ានចរចាពីសក្តីស្នេហាសោះឡើយប្រការមួយទៀតនាងគិតឃើញថាសម័យនេះហួសឱកាសទៅហើយទោះនាងនឹងប្រកែកឹងរស់ដូចម្តេចក៏មុខតាជាលួនប្រែសម្ដីថាទេវិញមិនខានឡើយខែពិសាខនៅតែមួយខែទៀតទេនឹកឃើញថាពេលអាពាហ៍ពិពាហ៍កិច្ចនៅថ្ងៃដូច្នោះនាងក៏ព្រឺព្រួចហើយសូមបួងសួងទេវតាឲ្យជួយយោងសក្តីស្នេហានាងឲ្យផុតពីគ្រោះធំនេះឡានបោទៅមុខទៅមុខហើយនេះប្រជុំជនមង្គលបុរីនេះសេរីសុភ័ណ្ឌអ្នកដំណើរក៏នាំគ្នាចុះស្រទៅប្រញាប់ប្រញាប់ទិញបាយចិនអាស្រ័យយីនួនគាត់ក៏ស្រាយកញ្ចប់ហើយកាច់នឹងប៉ាំងមួយកំណាត់បិទនឹងបេះសាច់ក្រកមួយគូឲ្យម៉ែផៃទើបគាត់ហៅកូនគាត់ថាមកអាវីស៊ីនំប៉ាំងទៅនាងវិធវីក៏យកនំប៉ាំងប៉ុនមេដៃនឹងសាច់ក្រកមួយចំណិតម្ហូបនេះហាក់ដូចជាមានឱជារសល្វីងចត់ផ្ដេសផ្ដាស់ក្នុងមាត់នាងនាងលេបក៏មិនរួចក៏ខ្ជាក់ចោលទៅនឹងថ្នល់ក្នុងវេលានោះមានឆ្កែខ្មៅមួយដែលមានអង្គែស៊ីពេញខ្លួនដើរមករើសកញ្ឆក់បរិភោគហើយសំដែងទឹកមុខឲ្យឃើញថាចំណៃនោះឆ្ងាញ់ពិសាយ៉ាងចម្លែកនាងក៏កាច់នំប៉ាំងមួយប៉ុនកដៃបោះឲ្យទៅសំណក់នោះទៀតសត្វនេះមុននឹងត្របាក់ចំណៃនោះក៏លើកភ្នែកសម្លឹងមកនាងមានកិរិយាហាក់ដូចជាចង់ថ្លែងសេចក្តីអរគុណចំពោះនាងនាងវិធវីក៏កាត់ចិញ្ចឹងថាអោសត្វរាជឆាននេះចេះនឹកគុណឯមនុស្សផ្ដេចក៏ផ្លេចសេចក្តីសន្យាណោះអាវីមិនក៏មិនញ៉ាំនំឲ្យច្រើនទៅនៅជាងពាក់កណ្ដាលផ្លូវទៀតទើបដល់សៀមរាបញ៉ាំទៅតិចទៅជាខ្ចោលជាផ្ជុះអីទៀតហ่ะចាស់ម៉ែខ្ញុំមិនសូវឃ្លានទេយីនួនគាត់ក៏ងើបមើលភាក់កូនគាត់ហើយងាកចេញភ្លាមបែរសម្លឹងទៅឆ្ងាយមានទឹកមុខព្រួយចំប្រាប់ទ្រូងគាត់តឹងខ្លួនគាត់ស្រយ៉ង់គាត់គិតឃើញថាកិរិយាចម្លែកនៃកូនគាត់យ៉ាងនេះដល់មានគូក្រងទៅមុខជានឹងផ្លាស់ប្ដូរវិញពំខានគំនិតនេះធ្វើឲ្យយីនួនធូរទ្រូងព្រោះនៅចិត្តថ្ងៃខែណាស់ហើយ